ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងស្នេហ៍ជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូននៅព័ត៌មានកំសាររីងនេះរបស់ទ្រឹទ្រឹ BTV ដែលនេះខ្ញុំអនាតែងតែលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងតារាបិលបតអ្វីដែលកាន់តែប្រសិទ្ធគឺតេតតងទៅនឹងអ្វីដែលប្លែកនិងថ្មីនឹងនៅក្រៅនៅក្នុងប្រទេសផងដ
ចាប់ប្រិមិត្តរូបតាស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានកំសាន្តដំបូងនេះផងដែរគឺតកតងទៅនឹងកម្មវិធីវងតន្ត្រីខ្មែរដែលរូបតាស្នេហ៍ជនបានទស្សនារួចមកហើយការពីរដូវកាលទី1ហើយសម្រាប់រដូវកាលទី2នេះគឺមានអ្វីដែលប្លែកនិងថ្មីជាច្រើនដូច្នេះចង់ដឹងថាតើសម្រាប់រដូវកាលទី2នេះមានអ្វីប្លែកនិងថ្មីខ្លះនោះទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាដោយនាងខ្ញុំអាណាគឺបានសម្ភាសជាមួយនឹងជនអារម្មណ
ែររដូវកាលទី1រួចមកការប្រកួតវង្សតន្ត្រីខ្មែររដូវកាលទី2កំពុងតែខិតជិតចូលមកដល់ដែរហើយក្រៅវិញ្ញាសាប្រកួតសិល្បៈបុរាណចម្រុះនៅក្នុងនោះសាស្ត្រាចារ្យចំនួន4រូបនឹងធ្វើជាគណៈកម្មការក្នុងការប្រកួតនៅរដូវកាលទី2នេះក្នុងនោះគឺមានដូចជាឯកឧត្តមបណ្ឌិតយុនខៀនឯកទេសតន្ត្រីខ្មែរលោកស្រីសាស្ត្រាចារ្យអុកសុផាឯកទេសចម្រៀងអាយ៉ៃនិងចម្រៀងចាប៉ីឯកឧត្តមព្រឿងឈៀងឯកទេសរបាំបុរាណរបាំប្រជាប្រិយនិងល្ខោនខោលនិងលោកស្រីសាស្ត្រាចារ្យអុយលតាវ័នឯកទេសចម្រៀងយីកេនិងចម្រៀងបាសាក់នៅមុនការប្រកួតចូលមកដល់ BTV ក៏បានជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងគណៈមេប្រយោគទាំង4អ្នកផងដែរតកតងទៅនឹងចំណាប់អារម្មណ៍ទៅលើការប្រកួតវង្សតន្ត្រីខ្មែររដូវកាលទី2ដោយឯកឧត្តមព្រឿងឈៀងនិងលោកស្រីសាស្ត្រាចារ្យអុយលតាវ័នបានលើកឡើងថាពួកគាត់គឺពិតជាមានអារម្មណ៍រំភើបនិងសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលបានធ្វើជាគណៈកម្មការនៅក្នុងការប្រកួតមួយនេះព្រោះវាគឺជាផ្នែកមួយដ៏ធំនៅក្នុងការរួមចំណែកលើកស្ទួយនៃវប្បធម៌ខ្មែរពួកគាត់ក៏បានបង្ហាញផ្លូវទៅដល់បេក្ខជនដែលទាំងអស់ដែលបានដាក់ពាក្យប្រឡងត្រូវឲ្យច្បាស់នៅជំនាញនីមួយនីមួយដែលពួកគាត់នឹងត្រៀមចូលរួមនៅក្នុងការប្រកួតនេះចាសូមជម្រាបសួរលោកគ្រូចាជម្រាបសួរអ្នកគ្រូចាលោកគ្រូជួយណែនាំឈ្មោះទស្សនិកជនបន្តិចចាខ្ញុំឈ្មោះព្រឹងឈៀងបច្ចុប្បន្នតាជាទីប្រឹក្សានៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាតើអ្នកគ្រូនេះខ្ញុំឈ្មោះអុយឡាតាវ៉ាន់បច្ចុប្បន្នជាមន្ត្រីក្រសួងវប្បធម៌ជនវត្តចាសម្រាប់ក្នុងថ្ងៃនេះផងដែរលោកគ្រូអ្នកគ្រូសម្រាប់ចំណាប់អារម្មណ៍លោកគ្រូក៏ដូចជាអ្នកគ្រូផ្ទាល់មានអារម្មណ៍យ៉ាងណាដែរចំពោះឲ្យខ្លាចទៅជាចាច់នៅក្នុងកម្មវិធីវង្សតន្ត្រីខ្មែរចារដូវកាលទី2នេះចាជាការមួយរំភើបក្នុងជីវិតខ្ញុំហើយជាលើកទី1ព្រោះនេះជាលើកទី2ប៉ុន្តែលើកទី1ខ្ញុំអាចចូលរួមចាប៉ុន្តែជាលើកទី2នេះដែលសារមានសិល្បៈបុរាណខ្មែរចម្រុះលើកនេះខ្ញុំមានភារកិច្ចទៅចូលមកជួយចូលរួមក្នុងបោះស្រោបនេះដែរចាសម្រាប់អ្នកគ្រូវិញចាចាខ្ញុំក៏ដូចគាត់រដូវកាលទី1ខ្ញុំមិនបានចូលរួមនេះជារដូវកាលទី2ក៏ដូចជាទី1របស់ខ្ញុំចាឲ្យខ្ញុំសប្បាយចិត្តចំពោះកម្មវិធីហ្នឹងគឺថាដែលមានកំណត់ថាលើកស្ទួយនៅសិល្បៈវប្បធម៌ជាតិហើយនឹងផ្សព្វផ្សាយនៅក្នុងពេលដែលយុវជនខ្មែរយើងគាត់ថាមិនទីមួយគាត់មិនសូវស្គាល់ហើយគាត់វាអាចធ្វើឲ្យគាត់នឹងមិនសូវមានការគ្រប់គ្រងចាអញ្ចឹងកម្មវិធីហ្នឹងគឺល្អតែអញ្ចឹងគាត់នឹងខំប្រឹងប្រែងបង្កើនសមត្ថភាពដើម្បីមកចូលរួមប្រឡងចាហ្នឹងគឺជាប្រយោជន៍មួយដល់វប្បធម៌ជាតិចាខ្ញុំសប្បាយចិត្តជារួមមកចង់ឲ្យលោកគ្រូជួយបង្ហាញផ្លូវចំពោះសម្រាប់បេក្ខភាពដែលគាត់ត្រៀមខ្លួនចូលរួមប្រកួតនៅក្នុងកម្មវិធីវង្សតន្ត្រីខ្មែររបស់យើងនៅក្នុងពេលឆាប់ៗខាងមុខនេះដូច្នេះលោកគ្រូមានជាពាក្យពេចន៍តាមផ្ញើសម្រាប់ទៅដល់បេក្ខភាពដែលគាត់កំពុងតែត្រៀមខ្លួនក៏ដូចជាអ្នកដែលចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីនេះផងដែរជាបតិរួមតែម្ដងគឺតម្រុកសិល្បៈមួយមួយបើយើងចង់ធ្វើដើម្បីកុំឲ្យខុសគឺយើងត្រូវស្គាល់ឲ្យច្បាស់ព្រោះតម្រងមានរូបមន្តខុសៗគ្នាចាអញ្ចឹងដូចខ្ញុំថារបាំអញ្ចឹងគឺឲ្យស្គាល់ថាស្អីទៅរបាំ
bạch bò ràng khá phái rưu bà bà bì nì. Dạ. Khúc thì dàng bách. Cả đại dựng đăng mù là than hơi. Dương năng ai thuê xin lạc đấy mặt ôi bà chạ bì tầm rộng bọc xa lạc bà. Dạ. Dạ. Bạp nè kru với nhá. Dạ. Ờ, xâm rạp khá nhóm. Cứ khá nhóm này kháng châm riêng. Để chế bà sạc dì kê chẳng chà. Chẳng đam bây bạc chương tăng ngọt đây mà châu rùm bà lón. Phần này châm riêng dì kê. Nâng bà sạc. Dạ. Rứ có chế châm riêng mà hò ri, châm riêng bà lên ca. Chẳng tới vì mình ưn khó khăn nha, bài bọt khó khăn nha. Chẳng đam bây dương mà chế riêng ai trớ. Thì ta dùm hẹp bụng có ọt bàn. Hạt đà riêng ấy. Thì dương mình dễ thả ai trớ mà rồi phải rơi. Còn là thả ai cọt dùl sko thả bà cọt. Chế và bây nê rư có chùm riêng hò ri nhắn nhưng tìm tiên ai quát này thà rồi ai cả xa ai chạm bác đập bây hạt đà riêng thà ta dì kê nó kì ưn vì là bị mạch cái chiêng bị mạch bà xa nó kì chiêng là bị mạch nông ca pra tầng hà bây nằm bây riêng tới cầm áo về phèng plọt mà ấy chẳng á nà để xong khám khót cứ hạt đà riêng ở bàn chạm bác chân này ai cả đàm bình đất dân khiến nâng lực sầy sát ra chạ សុភៈអុកសុភៈក៏បានលើកឡើងស្រដៀងគ្នាដែរថាបន្ទាប់ពីបានខ្លាយទៅជាគណៈកម្មការនៅរដូវកាលពីទី2នេះពួកគាត់សូមកោតសរសើរទៅដល់ទឹកចិត្តយុវជនខ្មែរដែលបានដាក់ពាក្យចូលរួមនៅក្នុងការប្រកួតដែលជាចំណែកមួយនៅក្នុងការលើកស្ទួយនៅវប្បធម៌ជាតិជំរាបសួរលោកគ្រូអ្នកគ្រូចា៎លោកគ្រូជួយណែនាំឈ្មោះទទួលសនិកជនបន្តិចចា៎ បាទខ្ញុំឈ្មោះយុនខៀនតែឈ្មោះខ្ញុំគឺស្គាល់ជាទូទៅផ្នែកសិល្បៈយុនធីរាគូធីរាគូធីរាណាខ្ញុំជាអនុរដ្ឋកាលការក្រសួងវប្បធម៌និងចិត្តសិល្បៈនិងជាប្រធានសមាគមមិត្តតន្ត្រីករខ្មែរបាទហើយជំនាញរបស់ខ្ញុំខាងដូនត្រីខាងតន្ត្រីបុរាណជាទូទៅបាទចា៎ទេគ្រូចា៎ខ្ញុំឈ្មោះយាយអុកសុផាជំនាញខ្ញុំហ្នឹងខាងអាយ៉ៃខាងប្រពៃណីយីកេភាសាអីអញ្ចឹងណាគាត់ណា ចាចាចាអរគុណចាសម្រាប់អារម្មណ៍លោកគ្រូអ្នកគ្រូផ្ទាល់ចំពោះខ្លាយទៅជាគណៈកម្មការឬក៏ចែកនៅក្នុងកម្មវិធីវងតន្ត្រីខ្មែររដូវកាលទី2នេះលោកគ្រូមានអារម្មណ៍យ៉ាងណាដែរចាបាទតំបងខ្ញុំសូមអរគុណទូទៅបាយ័នហើយក៏សូមអរគុណដល់សសសយកខេត្តស្វាយរៀងអារម្មណ៍ប្រធានក៏បានបំផុសរឿងចលនា ដើម្បីប្រឡងការប្រកួតប្រជែងនេះឡើងវិញនេះជារដូវកាលទី2ខ្ញុំយើងខ្ញុំទាំងពីរហ្នឹងបានចូលរួមជាលើកទី2នេះលើកទី1ក៏បានចូលរួមដែរអរគុណរឿងបញ្ហាដែលបានជួយពិញ្ញាសម្បត្តិឲ្យគាត់ខ្មែរដើម្បីឲ្យចាប់អារម្មណ៍រឿងខ្មែររបស់យើងហើយចំពោះចំណុចអារម្មណ៍របស់ខ្ញុំគឺថាគឺសូមលើកទឹកចិត្តសូមលើកទឹកចិត្តឲ្យក្មេងៗទាំងអស់ចូលរួមថែរក្សាគេថាអភិរក្សនិងអភិវឌ្ឍរបស់វិញ របស់មេតាភ្លេងសិល្បៈវប្បធម៌ខ្មែរយើងដែលមានសម្បូរបែបហ្នឹងណាសូមឲ្យមកចូលរួមឲ្យបានផុសផុលឲ្យបានច្រើនគ្នាមកកុំខ្លាចនេះជាការជាស្មារតីជាស្មារតីចូលរួមរបស់អ្នកគ្នាហើយរឿងលេខមួយលេខ2លេខ3ជ័យលេខ4នោះគឺមិនសូវសំខាន់សំខាន់គឺបានចូលរួមរបស់អ្នកគ្នាដើម្បីជួយរួមអភិរក្សនិងអភិវឌ្ឍសិល្បៈវប្បធម៌ខ្មែររបស់អ្នកសូមអរគុណចា៎អ្នកគ្រូចា៎ចា៎អរគុណខ្ញុំក៏មិនខុសពីឯកឧត្តមប្អូនដែរ ខ្ញុំសប្បាយចិត្តណាស់ហើយសូមសរសើរលើកទឹកចិត្តដល់មែនដល់ខ្លាំងមែនទែនចំពោះណែយុវជនសសយកខេត្តស្វាយរៀងហើយពិសេសទូទាំងបាយ័នយើងហ្នឹងគឺថាមិនបោះបង់ចោលក្រុមតន្ត្រីបុរាណសិល្បៈបុរាណណាអត់បោះបង់ចោលលើទោះបីយ៉ាងម៉េចក៏ដោយក៏ពិបាកក្នុងឥឡូវនេះកំពុងតែកូវីដពិបាកព្រួយបារម្ភហ្នឹងក៏ខំតែស្ទុះស្ទាលលើកស្ទួយសិល្បៈបុរាណដែរចាសូមអរគុណច្រើនហើយចឹងក្មួយៗដែលមានជំនាញគ្រប់ ទម្រង់ហ្នឹងអញ្ជើញមកទោះបីជាប់ឬមិនជាប់ដោយលោកណែប្អូនអាចដល់គាត់មានប្រសាសន៍មិនអញ្ចឹងយើងចង់បង្ហាញពីស្នាដៃយើងថាតើយើងបានប្រមាណហើយយើងទៅដល់ផ្ទះយើងអាចមើលរបស់យើងថាតើយើងបានប្រមាណយើងចាញ់គេដោយរបៀបណាយើងឈ្នះគេដោយរបៀបណាចាអរគុណចាអរគុណអរគុណចំពោះលោកគ្រូផ្ទាល់យល់ឃើញយ៉ាងណាចំពោះការរៀបចំកម្មវិធីដែលបងតន្ត្រីខ្មែរនេះចាបាទខ្ញុំថាគិតល្អមែនតើគិតថាធ្វើម៉េចចឹងបាទ នឹងរឿងនេះគឺរឿងការបានធ្វើបញ្ញាសមត្ថភាពយុវជនយើងឲ្យស្គាល់ពីអ្វីទៅដែលថាថាវប្បធម៌ខ្មែរអ្វីមានស្អីអត់អីខ្វះអីអ្ហាឡើយណាខ្វះខាតខ្វះចន្លោះយើងអាចបំពេញបន្ថែមបានណាដែលយើងល្អឬគេអញ្ចឹងយើងឲ្យស្គាល់សំខាន់ឲ្យយើងមានស្មារតីទូទៅឲ្យស្គាល់នេះបញ្ជ្រាបថាភាសាថាបញ្ជ្រាបវប្បធម៌ខ្មែរហ្នឹងទៅតាមស្ទាប់យុវវ័យណាខ្ញុំមានសុបាយបើចិត្តមែនតើហើយសូមប្រងថាឲ្យចូលរួមទាំងអស់គ្នាណ
សូមអរគុណសសយកសូមជួយជួយបន្តធ្វើសកម្មភាពនេះឲ្យបានយូរឆ្នាំតទៅទៀតបាទសូមអរគុណចា៎លោកបត្រាជាសមាជិកលេខាធិការដ្ឋានសសយកខេត្តស្វាយរៀងនិងជាប្រធានក្រុមរៀបចំទូទៅកម្មវិធីវង្សតន្ត្រីខ្មែរនិងលោកអេងប៊ុនហេងជាសមាជិកសសយកខេត្តស្វាយរៀងក៏ជាថ្នាក់ដឹកនាំនៅក្នុងកម្មវិធីវង្សតន្ត្រីខ្មែរក៏បានលើកឡើងពីគោលបំណងដែលមានការប្រតិបត្តិមកមានការប្រកួតកម្មវិធីនេះឡើងផងដែរជំរាបសួរចាជំរាបសួរបងចាបងជួយណែនាំឈ្មោះទទួលស្នេហ៍ជនបន្តិចចាបាទជំរាបសួរខ្ញុំបត្រាឈីកតបត្រាគឺជាសមាជិកលេខាធិការដ្ឋានសសយកខេត្តស្វាយរៀងហើយក៏ជាប្រធានក្រុមរៀបចំទូទៅនៃកម្មវិធីវង្សតន្ត្រីខ្មែរផងដែរបាទបាទជំរាបសួរបាទខ្ញុំបាទឈ្មោះអេងប៊ុនថេងហើយខ្ញុំក៏ជាសមាជិករបស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងហើយក្នុងកម្មវិធីនេះដែរខ្ញុំគឺជាអ្នកនាំកម្មវិធីបាទជាសួរខ្ញុំឈិតនិមលជាយុវជនផ្នែកវប្បធម៌និងជាប្រធានក្រុមស្ម័គ្រចិត្តនៅក្នុងកម្មវិធីនេះណាចា៎នៅក្នុងថ្ងៃនេះផងដែរចា៎ឃើញថាយើងមានថត Pro ចា៎តាក់ទងទៅនឹងកម្មវិធីវង្សតន្ត្រីខ្មែរដែលយើងនឹងប្រម៉ូតឲ្យពួកគាត់ដូចជាបងប្អូនប្រជាពលរដ្ឋរបស់យើងចូលរួមនៅក្នុងកម្មវិធីនេះក្នុងនោះផងដែរចង់សួរទៅបងបន្តិចតាក់ទងទៅនឹងគោលបំណងនៃការរៀបចំកម្មវិធីក៏ដូចជាសម្រាប់រដូវកាលទី2នេះមានអ្វីដែលប្លែកនិងថ្មីខ្លះសម្រាប់បង្ហាញទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលកំពុងតែរង់ចាំដាក់ពាក្យចូលរួមប្រគួតនៅក្នុងកម្មវិធីនេះបាទសូមអរគុណសម្រាប់សំណួរមួយនេះតាក់ទងជាមួយនឹងគោលបំណងវត្ថុបំណងនៃការបង្កើតកម្មវិធីយើងនិយាយទៅពីដើមឡើយហ្នឹងគឺយើងបង្កើតកម្មវិធីកម្មវង្សតន្ត្រីខ្មែរនេះគឺដោយទទួលបានការណែនាំនិងអនុសាសន៍ពីអាយដាមប្រធានឌីវិជាដែលគាត់ជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងដែលគាត់យកចិត្តទុកដាក់ហើយក៏ដូចជាអាយដាមប្រធានធំអាយដាមហ៊ុនម៉ានីដែលគាត់ជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាផងដែរដែលគាត់ស្រឡាញ់និងយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើវិស័យវប្បធម៌ប្រពៃណីអញ្ចឹងរបស់ខ្មែរយើងដូច្នេះហើយក៏យើងនឹកឃើញនៃការរៀបចំនៃកម្មវិធីវង្សតន្ត្រីខ្មែរនេះក្នុងទស្សនៈទានមួយគឺក្នុងការផ្សព្វផ្សាយឧបករណ៍បុរាណខ្មែរបាទអញ្ចឹងយើងបានធ្វើហើយការរដូវកាលទី1នៅឆ្នាំទៅ2020ហ្នឹងគឺយើងបានធ្វើការប្រកួតប្រជែងនៅវិញ្ញាសាដំបូងគឺវង្សតន្ត្រីខ្មែរវិញ្ញាសាកម្មការប្រកួតវង្សភ្លេងការបុរាណខ្មែរនិងវង្សភ្លេងការសម័យកដាលខ្មែរបាទអញ្ចឹងសម្រាប់រដូវកាលទី2នេះគឺនឹងមានអ្វីផ្លាច់បន្ថែមហ្នឹងគឺបានន័យថាយើងនឹងធ្វើការផ្ដោតទៅលើលក្ខណៈវាថាវ័យកាលមុនយើងរៀងថាអ្នកចូលរួមគាត់ច្រើនជាវ័យជំទង់ហើយក៏ដូចជាគាត់លពូមីងឯងគាត់បានមកចូលរួមដូច្នេះហើយយើងពង្រីកវិសាលភាពនៅក្នុងរដូវកាលទី2យើងគឺយើងលើកទឹកចិត្តនឹងជំរុញបន្ថែមឲ្យបងប្អូនយុវជនយុវវ័យផងយើងហ្នឹងជាពិសេសគឺកុមារតូចតូចដែលគាត់មានទេពកោសល្យមានដងនៅក្នុងវិស័យសិល្បៈលេងឧបករណ៍បុរាណខ្មែរដើម្បីឲ្យគាត់មានឱកាសក្នុងការបញ្ចេញនៅសមត្ថភាពរបស់គាត់អញ្ចឹងដូច្នេះហើយសម្រាប់រដូវកាលទី2នេះគឺនឹងកាន់តែប្លែកជាងរដូវកាលទី1បន្ថែមទៀតនឹងធ្វើឲ្យបងប្អូនទស្សនិកជនត្រូវតែមានដូចថាការចូលរួមសប្បាយរីករាយនៅក្នុងកម្មវិធីយើងហើយក៏ដូចជាការលើកស្ទួយផងដែរនៅឧបករណ៍តន្ត្រីខ្មែរយើងបាទចានៅក្នុងនោះផងដែរចាសម្រាប់បងប្រុសវិញដែលជាអ្នករៀបចំកម្មវិធីដឹកនាំរៀបចំកម្មវិធីផ្ទាល់តែម្ដងថាតើនៅឆ្នាំនេះយើងរៀបចំនៅខេត្តណាខ្លះដែរចាសម្រាប់កម្មវិធីវង្សតន្ត្រីខ្មែររដូវកាលទី2នេះគឺដូចឆ្នាំមុនអញ្ចឹងគឺយើងនឹងធ្វើការប្រឡងទូទាំងប្រទេសអញ្ចឹងបានន័យថាការដាក់ពាក្យគឺងាយស្រួលបំផុតគឺគាត់អាចដាក់ពាក្យជាអនឡាញបានន័យថាគាត់នឹងថតជាវីដេអូហើយគាត់ផ្ញើមកតាម page របស់សសយុកខេត្តស្វាយរៀងយើងក៏តាមលេខទូរស័ព្ទ Telegram របស់កម្មវិធីយើងផ្ទាល់តែម្ដងបាទចាដូច្នេះសម្រាប់របៀបនៃការដាក់ពាក្យគឺងាយមែនទែនទូទៅតែសនិកជនសម្រាប់បងប្អូនប្រជាពលរដ្ឋមិនថាយុវវ័យមិនថាវ័យកណ្ដាលឬវ័យចំណាស់ឬក៏កូនក្មេងនោះទេដែលគាត់មានសមត្ថភាពនៅក្នុងការលេងឧបករណ៍បុរាណខ្មែរយើងគឺអាចចូលរួមដាក់ពាក្យបានទាំងអស់គ្នាដូច្នេះរួមរលាងពុកម៉ែបងប្អូនទាំងអស់គ្នាចាកុំភ្លេចចាទស្សនានៅការប្រកួតវង្សតន្ត្រីខ្មែររបស់យើងដែលយើងនឹងរៀបចំធ្វើឡើងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះចាអរគុណសូមជម្រាបលាចាបញ្ជាក់ថែមដែរថាសម្រាប់យុវជនទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់ចូលរួមប្រកួតគឺអាចផ្ញើជាវីដេអូសម្ដែងចាប់ពីផ្សាយចាប់ពីពេលផ្សាយដំណឹងនេះតទៅគឺរហូតដល់ថ្ងៃទី14ខែកក្កដាឆ្នាំ2021តាមរយៈ Facebook ផ្លូវការសសយកខេត្តស្វាយរៀងឬក៏តាមរយៈ Telegram វង្សតន្ត្រីខ្មែរលេខទូរស័ព្ទគឺ099 914
121ម្ដងទៀត0999141121និងមួយខ្សែទៀត0989141121កັນតែលំអិតព័ត៌មានបន្ថែមមានលេខទូរស័ព្ទ0999141121 0991114121